្ទុះការតវ៉ាប្រឆាំងរដ្ឋាភិបាលជំវិញការផ្ទុះនៅទីក្រុងប៉េរូក្រុមអ្នកតវ៉ាបានប៉ះទង្គិចនឹងកងកម្លាំងរក្សាសន្តិសុខប្រទេសលីបង់នៅក្នុងហេតុការណ៍បាតកម្មប្រឆាំងរដ្ឋាភិបាលនៅទីក្រុងប៉េរូកាលពីថ្ងៃប្រហ័សនគរបាលបានប្រើឧស្ម័នទឹកភ្នែកទៅលើមនុស្សជាច្រើននៅក្បែររដ្ឋសភាក្រុមបាតកោបានផ្ទុះកំហឹងនឹងការផ្ទុះបំផ្លាញកាលពីថ្ងៃអង្គារដែលមន្ត្រីរដ្ឋាភិបាលបានអានថានេះបណ្ដាលមកពីសារធាតុអាម៉ូញ៉ូមនីត្រាតចំណុះ2750តោនដែលគេរក្សាទុកលើគមីសុខភាពតាំងពីឆ្នាំ2013មកម្លេះប្រជាជនជាច្រើននៅប្រទេសលីបង់និយាយថាភាពរងើយកន្តើយរបស់រដ្ឋាភិបាលនាំឲ្យមានការផ្ទុះនេះហើយនាំឲ្យមនុស្សស្លាប់យ៉ាងហោច137នាក់និងរងរបួសប្រហែល5000នាក់ទៀតយ៉ាងតិចការផ្ទុះនោះគឺពីបំផ្លាញបាទសង្កាត់មួយចំនួនទាំងស្រុងនៅក្នុងទីក្រុងដោយផ្ទះនិងអគារពាណិជ្ជកម្មស្រុកចុះខ្លាយទៅជាកន្តិចថ្មមកដល់ពេលនេះនៅតែមិនទាន់រកឃើញមនុស្សមួយចំនួនផ្សេងទៀតនៅឡើយហើយភ្នាក់ងារសារព័ត៌មានរដ្ឋាភិបាលបានដឹងថាមនុស្សចំនួន16នាក់ជាប់នៅក្នុងទីគុំឃាំងហើយនៅពេលនេះគឺដើម្បីធ្វើការស៊ើបអង្កេតដែលប្រកាសដោយរដ្ឋាភិបាលនៅក្នុងសប្តាហ៍នេះចាប់តាំងពីមានគ្រោះមហន្តរាយនោះមកគឺមានមន្ត្រីចំនួន2រូបហើយដែលបានលាលែងពីតំណែងសមាជិកសភាគឺលោកម៉ាមុនហាម៉ាដេបានចុះចេញពីតំណែងកាលពីថ្ងៃពុធគណៈដែលឯកអគ្គរដ្ឋទូតនៅរបស់ប្រទេសលីបង់ប្រចាំនៅប្រទេសសូដានីគឺលោកត្រេស៊ីឆាមុនបានចុះចេញពីតំណែងកាលពីថ្ងៃប្រហ័សហើយលោកក៏បាននិយាយផងដែរថាវិនិច្ឆ័យកម្មនេះគឺបង្ហាញឲ្យយើងដឹងថាត្រូវតែមានការផ្លាស់ប្ដូររបៀបនៃការដឹកនាំហើយកាលពីព្រឹកថ្ងៃប្រហ័សគឺលោកប្រធានាធិបតីបារាំងគឺលោកអ៊ីម៉ានុអែលម៉ាក្រូនក៏បានធ្វើទស្សនកិច្ចនៅទីក្រុងប៉េរូផងដែរហើយក៏បាននិយាយថាប្រជាជនលីបង់គឺចង់ឃើញមានការផ្លាស់ប្ដូរដ៏សំខាន់ពីអាជ្ញាធរលោកក៏បានអំពាវនាវឲ្យមានការស៊ើបអង្កេតពីអន្តរជាតិនៅក្នុងគ្រោះអន្តរាយនេះផងដែរបាទអរគុណច្រើនចំពោះការតាមដានវីដេអូរបស់ខ្ញុំបាទហើយសូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃផងដែរ